các bạn. Nó sông buộc mùi mà tham mấy không này tham mùi tạo hoặc hai lại sông đây tam buôn chụp mùi Canon tám bay con đấy không? Rồi xem review mà mình bảo Sam Pram cho mình rồi được chưa? Hai bọn con dùng bên kia là cái anh kia nhận đây là khó ở kia đi con ba hai giờ ngàyนี้คือថ្ងៃទី1របស់យើងចាប់តាមដំណើរកម្សាន្តរបស់យើងបាទអញ្ចឹងពេលប្រហែលជា20នាទីទៀតយើងឈប់នៅខាងមុខនៅស្គនណាបាទយើងញ៉ាំអាហារពេលព្រឹកនៅស្គនហើយរួចហើយយើងបន្តដំណើរទៅទៀតអញ្ចឹងនៅក្នុងថ្ងៃនេះប្រហែលជាយើងដល់មណ្ឌលគិរីប្រហែលជាខ្ទង់ម៉ោង3ព្រឹករបស់យើងអត់បានរួមបញ្ចូលតែភេសជ្ជៈដូចជាអាហារបងទឹកហ្នឹងចឹងយើងតាមដានរបស់គ្នាថាទៅទៅអាចទៅ40នាក់ទៅអត់តែ
Quay cho nó hay thế này. Hello. Hello. Ba đây không có thể cam chỉ riêng.ហើយតែមានផ្ទៃដីសរុបទាំងអស់គឺ4549គីឡូម៉ែត្រការ៉េហើយមានឃុំចំនួន173ឃុំហើយភូមិមាន1758ភូមិហើយលក្ខណៈពិសេសនៃខេត្តកំពង់ចាមនេះគឺមានហើយមានចការកស៊ូនឹងក៏ជាផ្នែកទេសចរមួយក៏សំខាន់ដែរតែគេស្គាល់ខេត្តកំពង់ចាមនោះពិសេសជាងគេនោះគឺគេចង់ស្គាល់ស្ពានរិស័យដែលឆ្លងពីខេត្តទៅកោះសន្តិតវាយកទៅដូចក្នុងពេញហ្នឹងដែរបាទអញ្ចឹងទីរួមខេត្តបណ្ដាខេត្តដែលមានតំបន់ទេសចរណ៍ល្បីៗគឺភាគច្រើនគឺតែព្រោះប្រជាជនដែលរស់នៅអ្នកធ្វើការចេញពីក្រុងទាំងអស់ហ្នឹងគេទៅតាមរក្សានៅតាមខេត្តហើយខាងខេត្តកំពង់ចាមគេស្គាល់ទន្លេបាត់ស្ពានទន្លេបាត់